ប៉ុន្មានថ្ងៃមុនខ្ញុំយកត្បូងរតនគិរី5គ្រាប់មកធ្វើការកែច្នៃហើយកែច្នៃរួចយូរដែរហើយប៉ុន្តែដោយសារតែអត់មានពេលវេលាធ្វើវីដេអូឥឡូវហ្នឹងក៏មានពេលវេលាមកជួយធ្វើវីដេអូជូនបងថាត្បូងបន្ទាប់ពីយើងធ្វើការកែសម្រួលរួចគឺសុទ្ធតែស្អាតគ្រប់គ្រាប់ណាបងទាំងអស់គ្នាហើយការដែលយើងយកមកធ្វើការកែច្នៃនេះបងមិនមែនថាត្បូងដែលពួកខ្ញុំច្នៃហើយលើកទី1ហ្នឹងគឺសុទ្ធតែស្អាតគ្រប់គ្រាប់ទេណាបងទាំងអស់គ្នាត្បូងមួយចំនួនពេលខ្លះត្រូវទាមទារធ្វើការកែ2ទៅ3ដងត្បូងខ្លះ3ទៅ4ដងអីក៏មានដែរណាបងទាំងអស់គ្នាហើយជាពិសេសវិញគឺត្បូងឃ្យូត្បូងក្រហមត្បូងក្របខ្លាយកែចូលដល់5 6ដងក៏មានដែរណាបងប៉ុន្តែត្បូងរតនគិរីនេះគឺខ្ញុំកែត្រឹមតែ2ឬក៏3ដងហ្នឹងគឺខ្លាចជាផលិតផលសម្រាប់ឲ្យបងអញ្ចឹងសម្រាប់បងអ្នកដែលថាមានត្បូងថ្មមិនសូវស្អាតចង់យកមកធ្វើការកែសម្រួលឲ្យស្អាតអាចតាក់ទងមកខ្ញុំបានឬក៏ឆ្លាញ់ត្បូងធម្មជាតិអីផ្សេងក៏អាចតាក់ទងមកខ្ញុំបានដូចគ្នាអរគុណ